វត្តអារាមមានតួនាទីជួយដល់រាជរដ្ឋាភិបាលជួយទៅដល់ប្រជាពលរដ្ឋដែលរងផលប៉ះទង្គិចវិលាដែលចាំបាច់យើងគិតមើលក្នុងសម័យដែលឃើញជាក់ស្ដែងកន្លងមកហើយដូចជាកាលដែរសម័យកូវីដអីកើតឡើងអញ្ចឹងជាដើមប្រសងចូលរួមគប់គុំជាចំណែកមួយយ៉ាងធំសម្បើមក្នុងការជួយដល់អ្នកដែលធ្វើចាប់តលីស័កដឹកនាំស្បៀងកមីត្រីខទឹកត្រីសំទុកទីកាលមានឆានយកទៅទំនប់បំរុងដល់អ្នកដែលកំពុងធ្វើចាត់តលិស័កនៅដែលយើងមើលឃើញហើយជួយទៅតាមមន្ទីរពេទ្យតាមមណ្ឌលសុខភាពតាមស្ថាប័នស្រុកឃុំសង្កាត់ដើម្បីចុះទៅជួយដល់ប្រជាពលរដ្ឋដែលរងវិបត្តិជាមួយនឹងផលប៉ះពាល់អនុកិច្ចការងារក្នុងពេលកំឡុងកើតបែបនេះប៉ុន្តែពេលដែលមិនកើតបែបនោះក្នុងអន្តរកាលចប់ថ្ងៃគ្រោះដោយអគីភ័យក៏ប្រសង់លោកចូលរួមទៅជួយដល់តែខែទឹកចំនួនគ្រោះទឹកចំនួនក៏ព្រះអង្គចូលរួមទៅជួយហើយថ្មីបិទថាតិចតួចស្ដួយស្ដើងឬក៏ច្រើនប៉ុណ្ណាគឺទៅតាមលទ្ធភាពរបស់វត្តអារាមដែលមានជួយតែថាអត់គឺមិនអត់ទេតាមបណ្ដាគាត់លាមានបនអង្គទុកអីនឹងគឺប្រសងលោកទំនប់បំរុងទុកងទំនប់បំរុងសັບគ្រប់បែបយ៉ាងបញ្ហាគឺវិភាកទានដែលចេញពីវត្តអារាមហ្នឹងគឺមានទៅគ្រប់កន្លែងតាំងពីរដ្ឋបាលឃុំរដ្ឋបាលស្រុកគឺថាវត្តចូលរួមជាចំណែកក្នុងការគាំពៀមិនមែនថាវត្តជាដង្ហើមរបស់ទាំងអស់នឹងទេប៉ុន្តែរដ្ឋក៏ជាចំណែកមួយជាកោសិកាមួយក្នុងការគាំពៀវិស័យទាំងអស់នឹងដែរហើយទាំងអស់នឹងបានមកវិញដោយសារអីបានដោយសារការមាននៅវត្តមានរបស់ព្រះគ្រូចារិកាដែលព្រះអង្គដឹកនាំហើយមាននៅមនោសញ្ចេតនាមាននៅចិត្តបរិច្ចាគនៅអ្វីដែលជាគរុផនរបស់វត្តអបឡោកឯទៅជាសាធារណប្រយោជន៍ជាសាធារណទីនេះជារឿងដែលប្រសងលោកបានចូលរួមជាចំណែកចំណែកមួយទៀតគឺថាវិស័យពុទ្ធកសិក្សាវិស័យពុទ្ធកសិក្សានេះគឺថាក៏ដើរតួយ៉ាងសំខាន់ដែរក្នុងការបង្រៀនប្រៀនប្រដៅដល់យុវជនឬក៏ចំពោះសាមណនិស្សិតគណៈគុណម្ចាស់គ្រប់ព្រះអង្គព្រះមេត្តាករណាជ្រាបនឹងជ្រាបថាស្ថាប័នពុទ្ធកនេះជាស្ថាប័នដែលពីដើមសម្បូរដោយធនធាន
ជាស្ថាប័នរៀងថាសំណាងបន្តិចកាលខាងដើមមុនមុនប៉ុន្តែមកដល់សម័យកាលនេះគឺថារៀងអភ័ព្វអភ័ព្វដូចម្ដេចទៅដែលហៅថាអភ័ព្វមជ្ឈមសិក្សាឬក៏ឧត្តមសិក្សាក្នុងពុទ្ធកៈមិនសូវជាអីទេប៉ុន្តែសម្រាប់បឋមពុទ្ធកៈនេះគឺរៀងអភ័ព្វអភ័ព្វដូចម្ដេចទៅបកណាគុណម្ចាស់មានញោមជាពុទ្ធបរិស័ទរៀងជ្រៀនថាពីដើមកូនដែលមានចំណេះវិជ្ជាមាននៅសិល្បៈឈ្នះឆ្លាតបានមានសទ្ធាចូលមកបួសហើយសិក្សាទៅគឺថាទៅមុខលឿនមិនពិបាកដល់គ្រូបាអាចារ្យប៉ុន្តែសប្តាហ៍ថ្ងៃនេះបុគ្គលដែលបានមករៀនមកសូត្រក្នុងពុទ្ធសាសនាហើយមកបួសនោះដោយច្រើនទៅគឺអ្នកដែលឈប់ចូលសាលារៀនមិនកើតម្ដាយដឹងទៅណាក៏ដេញឲ្យមកបួសទៅទឹកសាលាមិនចូលសាលាម្ដាយឪពុកមិនដឹងទៅណាក៏ដេញឲ្យមកបួសមកឬក៏អ្នកខ្លះមាននៅចេតនាអីត្រឹមត្រូវទេប៉ុន្តែខ្វះនៅធនធានសម្រាប់រៀនសូត្រក៏បញ្ជូនមកបួសមកដើម្បីសង្ឃឹមថាផ្ញើខ្លួននឹងសាសនាឲ្យបានរៀនបានទន្ទឹមនឹងនោះសោតទៀតវិស័យអប់រំនានាមិនថារដ្ឋមិនថាឯកជនទេពេលដែរលោកទទួលបង្រៀនតាមសាលាស្ថាប័នគ្រឹះស្ថានសិក្សាផ្សេងផ្សេងគឺគាត់ទទួលតែបង្រៀននិងបង្ហាត់ទេប៉ុន្តែសម្រាប់ពុទ្ធិកៈសិក្សាវិញបើកាលណាបើកសាលាឲ្យលោករៀនហើយគឺចិញ្ចឹមទាំងបាយទាំងទឹកទាំងភ្លើងទាំងទីស្នាក់នៅគ្រប់សពបែបយ៉ាងហើយកូនទាំងអស់នោះជាកូនរបស់អ្នកណាមិនមែនជាកូនរបស់លោកទេកូនក្នុងសមណភេទក៏ពិតមែនហើយប៉ុន្តែដែលសត្វស្រស់ឈាមស្រស់ជាកូនរបស់ប្រជាពុទ្ធមរសាហើយយកមកផ្ញើជំនួសនឹងព្រះភិក្ខុសង្ឃសង្ឃឹមថាបានពីបាក់សិទ្ធហើយពាក្យថាក្មេងមិនដែលស្រួលទេបើត្រឹមត្រូវគឺមិនហៅក្មេងទេបើតតជន់ចានជន់ឆ្នាំខ្លះបានគេហៅក្មេងលោកនេនអញ្ចឹងដែរ3 10ឆ្នាំ9ឆ្នាំ8ឆ្នាំទី10អីនេះកំពុងតែពេញមហាដែរចាប់ឈ្នះទេហើយយកមកផ្ញើលោកទៅដល់ទៅលោកគ្រប់គ្រងបានល្អអីអញ្ចឹងទៅមានសណ្ដាប់ធ្នោមអភិសមាចាររបៀបរៀបរយអីទៅមិនសូវជាលឺមាត់សរសើរថាលោកល្អអីទេតែបើសិនតែ
នេនក្នុងវត្តនឹងចន់ចានចន់ឆ្នាំខ្លះឡើងចុង7ខ្លះចុងស្វាយខ្លះអីខ្លះអញ្ចឹងទៅអានឹងបន្ទោសឲ្យលោកសាធិវត្តនឹងចេះមើលចេះអីនេះតែតកូនខ្លួនឯងម្នាក់2 3ហ្នឹងមើលមិនឈ្នះឲ្យតម្រង់ទៅលោកម៉ែក៏លោកឪក៏លោកតែមួយអង្គហ្នឹងធ្វើម៉ែផងធ្វើឪផងហីតែមើលហ្នឹងសឹងថាមិនឈ្នះតែបើចង់ឲ្យមើលឈ្នះបន្តតើពីដើមមានហិង្សាខ្លះនោះឆែលអតិកាលពីដើមលោកកាលនោះលោកបានគិតច្បាប់មួតែច្បាប់ណែសិទ្ធិមនុស្សសិទ្ធិកុមារអីទេលោកមិនឃើញនៅបំបីខ្លះវាអត់កើតតែបិចៅអតិកាលជំនាន់ដើមសត្វតមេចោលមកបួសឯណោមែនអ្នកធម្មតាអីលោកខ្លងគេឆ្អែតអ្នកគេកែខ្លួនទៅបួសហ្នឹងហើយដល់ទៅបួសក្នុងមហាកាចឯងវត្តណាប៉ះលោកធ្វើមេចោលវិដាស់ធ្វើសុគីអីហ្នឹងកាចអតីតវត្តពហិលួងពហិលួងអាដុំហ្នឹងលោកប្រសពលោកមេចោលលោកមេចោលកាចមហាកាចទៅប៉ាទៅមកទៅឲ្យទៅលោកសោតទៅឲ្យលោកណាផ្ទៀងដល់វេលោកណាផ្ទៀងនឹងលោកនឹងឧបាចិត្តទៀតផ្ទៀងនៅម្នាក់ផ្ទៀងលោកបន្តអត់លឿនជាងលោកអពុទ្ធយឺតជាងលោកផ្ទៀងលោកទៅលោកអាចអត់បានប្រាប់លោកតន់នឹងបដៅនៅចិត្តនឹងតែដាក់នៅថ្ងៃមួយនោះណែក្មេងដឹងក្មេងខាងណាវត្តវិលោក70 80អង្គឯក្មេងវត្ត30 40នាក់ទៀតដឹងមួយណាទៅបាញ់អាម៉ាល់នៅក្នុងវិធីនោះលោកឡើងទៅប៉ះតិចលោកនោះលោកគោះប្រដឹងថាសួរតាណាដឹងមួយអ្នកដឹងក៏វាមានថាដឹងណាមកវត្តអត់តែគ្រូសូត្រឆ្វេងហើយស្ដាំហ្នឹងក្រៅពីនោះត្រូវទាំងអស់ក្រៅក្រៅឲ្យលោកបាយលោកកាចប៉ុន្តែការកាចខ្លះវាខំប្រាសាទអំពីសិលធម៌អំពីអីក៏ពិតមែនហើយប៉ុន្តែការកាចខ្លះព្រោះតែចង់ឲ្យល្អទេចា៎វរានលោកមានសភាសិតមួយថាស្រឡាញ់កូនឯវាយស្រឡាញ់ប្តីឯថ្នមតែមិនបាយក៏ពំរៀនបានតែប៉ុន្តែក្មេងភាកចានដែលយកមកវត្តនោះគឺក្មេងនិយាយផ្អែមអត់ស្ដាប់មិនមែនថាអូណែនណាយអូចៅវៃចេះចោះទៅណាហើយល្អត្រឹមត្រូវមិនចឹងទេណាភាកចានរបស់បាក់ត្មងសត្វតែក្បាលដៃទេណាយកមកឲ្យលោកហ្នឹងមិនធម្មតាទេណារឹងនោះមហារឹងតែនិយាយអញ្ចឹងថាមិនទាំងអស់ទេណាប៉ុន្តែដូចច្រើនអញ្ចឹងជួបអញ្ចឹងដល់អញ្ចឹងលោកកាចខ្លះទៅក៏វាខុសពីលោកទៀតណាលោកអីហូបកាចម្លេះយ៉ាងនេះមួយយ៉ាងនេះពីរអញ្ចឹងតែវាយកូនវាយចាយអញ្ចឹង
ពេលខ្លះលោកមិនកាចមិនកាចក្មេងៗមកដូចជាសម័យសពថ្ងៃអីផងលោកនេនហ្នឹងក្មេងទេក្មេងមកដើរតែអត់សូវរវល់អីផងកាន់ទូរស័ព្ទនំចុចចាំជាងកូនគេអ្នកស្រុកទៅទៀតតែដល់អញ្ចឹងមកគ្រូចារតការលោកសំណោះសំណោះក្នុងភេទជាបព្វជិតនឹងមិនគួរតែធ្វើខ្លួនឲ្យដំបាបដល់ថ្នាក់នោះហើយសំណោះទឹកចិត្តជាពុទ្ធបរិស័ទដែលព្រះអង្គខំអញ្ចឹងខំទំនុកបំរុងនោះលោកក៏កាចទៅដល់តែកាចដាក់ទៅព្រោះទៅខំច្បាប់មនុស្សអីនឹងទៅទៀតហើយច្បាប់កុមារអីចឹងទៅនេះវាជារឿងលំបាកប៉ុន្តែចាំកូនគេនេះវាមិនស្រួលទេណាយើងគិតមើលនេះជាគុណបាត់ហើយប្រសងលោកខំប្រឹងអប់រំព្រៀនបដាដល់តែចេះដឹងទៅមិនមែនយកអ្នកអស់នឹងមកចិញ្ចឹមលោកឯណាដូចតែយើងចិញ្ចឹមកូនចិញ្ចឹមចៅពេលណាកូនចៅយើងបានខ្ពស់មុខខ្ពស់មាត់ទៅលើកកំស្កាងពូជពងតកោមកថៅរបស់យើងប៉ុន្តែដល់តែពេលកូនសិស្សនេះដែលចេញពីគ្រូទៅតែទៅរៀនបានខ្ពង់ខ្ពស់ពេលខ្លះມັນនឹងដឹងថាគ្រូពីចៃខាងណាមកផងມັນបានកុំកាងអីគ្រូនេះទីព្រោះអ្នកដែលល្អគេមិនសូវសួររកគ្រូទេតែបើអ្នកខូចនោះសួរនឹងគ្រូពីណាមកលោកណាពួកពីណាមកពីវត្តណាហើយវត្តនោះល្អត្រឹមត្រូវសោះខុសខុសដល់អ្នកដែលនៅវត្តសារការបប្រតិបត្តិហើយការបប្រតិបត្តិមិនល្អនេះវាជាផលវិបាកមួយដែរក្នុងសង្គមមិនមែនតែប្រទេសកម្ពុជារបស់យើងមួយទេគ្រប់ប្រទេសដែលកាន់ពុទ្ធសាសនាមិនថាលង្កាមិនថាភូមាមិនថាថៃមិនថាលាវប្រទេសដែលថាកាន់ពុទ្ធសាសនាជាធរមានហ្នឹងវាមានវិបត្តិសាសនាដោយសារតែវិស័យពុទ្ធកសិក្សាហ្នឹងពេលចុះឈ្មោះរៀនសរុបមក 5,000 អង្គអីដល់តែដល់ថ្ងៃឡើងប្រឡងវាសល់ប្រមាណ200300 500ធ្លាក់ប៉ុណ្ណាទៅអ្នកខ្លាំងសាលារដ្ឋសាលារបស់អាណាចក្រព្រោះអត់បដិសលោកសង្ឃអត់ដូចសាលាលោកសង្ឃសិស្សពីមួយឆ្នាំទៅមួយឆ្នាំគេមានកំណើនកើនឡើងផុសសិស្សតែពុទ្ធកៈឡើងស្រកឡើងស្រកមកពីអីសួរថារឹកគល់ទៅណាទៅលោកនំក្លាស៊ីអស់ឬមិនបាក់បាក់ដែលច្រើនគឺលាចាក់សិក្ខាបទនៃការលាចាក់សិក្ខាបទនេះ
ដូចបន្ទាត់ត្រង់អញ្ចឹងសម្រាប់អ្នកពុះបន្ទាត់មួយត្រង់ផ្លឹងអញ្ចឹងតែយើងអត់ទាយថាបែកឆ្វេងបានបែកស្ដាំយើងអត់ដឹងទេអត់ហ៊ានថាទេព្រោះអាការបុះហើយសឹកដូចបន្ទាត់អញ្ចឹងដូចឃើញបុគ្គលម្នាក់ដើរលើផ្លូវហ្នឹងបន្ទាត់ត្រង់អញ្ចឹងយើងអត់ដឹងណាបែកឆ្វេងបែកស្ដាំបានទេអត់ទាយទុកបានទេអត់កំណត់ទុកបានទេព្រោះហេតុដូចម្ដេចព្រោះហេតុតែសពថ្ងៃវត្ថុតាមវាឡើងសម័យព្រះព្រះអង្គគង់ធរមាននៅផងនៅមានអ្នកដែលចង់ផ្សិតទីណាត់ទីណែងអត់បែរទៅឲ្យទឹកក្នុងសម័យព្រះពុទ្ធកាលចិត្តតម្រង់តែសម័យយើងឯណេះដែលសម្បូរដោយវត្ថុកាមគុណគ្រប់សពគ្រប់បែបណែសំបីទៅចង្ហាន់បានចូលទៅញាតញោមយកមកនឹងក៏ជាចំណែកមួយដែរមិនមែនថាអញ្ចឹងតិចមិនយកចង្ហាន់ប្រគេនលោកមិនទេថាវាជាចំណែកមួយគ្រឿងបើគ្រឿងអីនឹងគ្រប់បែបយ៉ាងទឹកនេះទឹកនោះអាទំនើបទំនើបដែលល្អល្អថ្លៃថ្លៃនឹងវាសត្វតែគ្រឿងដែលបរិភពដោយខ្វះការពិចារណាទៅវាជាការបន្ថែមឡើងនៃកិលេសដែលស្រាយបញ្ចកម្មគុណនោះវាទំនើបពេកងាកទៅសំភារៈទៅក៏វាទំនើបទំនើបងាកទៅមនុស្សនោះក៏ល្អល្អងាកទៅគ្រឿងហូបចុកគ្រឿងអាស្រ័យនឹងក៏ល្អល្អតែមនុស្សខ្វះនៅការអប់រំចិត្តនឹងមកទាំទៅឬក៏មិនប្រឆាំងនឹងកាមទៅកើតឡើងគឺចំណង់ដែលវាចង់មិនចេះចាប់មិនចេះហើយណាទេក៏មានចាក់សិក្ខាបទតែអញនឹងអត់មានដំណាំមកក្រាន់បាល់សឹកអីហ្នឹងទេក៏មិនអាចសន្យាបានណាថាបួសទៅអង្គនឹងបួសទៅអូទល់ទៅថ្ងៃលិចនោះមិនហ៊ានថាព្រោះផ្លូវវាត្រង់អំបិតមែនហើយតែផ្លូវបែកវាច្រើនមកសកាត់មកសកាត់មកសកាត់នឹងគឺផ្លូវបែកវាច្រើននេះប៉ុន្តែបើទោះទៅព្រះអង្គលោកលះចាកសិក្ខាបទក៏លោកបានមាននៅចំណេះដឹងអំពីការសាងនៅភ្នំដែលបានបួសបានរៀនហើយយកចំណេះដឹងហ្នឹងទៅបកកប្របចិញ្ចឹមជីវិតទទួលទានធ្វើការងារធ្វើអីផ្សេងផ្សេងនឹងជាដើមទៅក៏ជាប្រយោជន៍មួយក្នុងការជួយដល់សង្គមនឹងវិញដដែលទេក្រំដតាលោករលាស់ខ្លួនពិភេកបែបនេះជួយតាមផ្លូវបែបនេះទៅជួយតាមផ្លូវបែបលោកអីចឹងជាដើមអញ្ចឹងហើយបានថាប្រសពអង្គណាដែលលោកបានបួសរហូតដល់សកុតនឹងគឺលោកតស៊ូណាស់តស៊ូណាស់តើ
ល្មមល្មមទេទៅមិនរួចទេទុកមិនជាប់ទេណាកុំថាឡើយតំណែងទីរាជាគណៈនឹងក៏ដោយតំណែងអីក៏ដោយតែថាទៅហើយខ្លោះហូមជាប់ច្បាស់ហូមជាប់ណាគាត់ថាបាត់ទៅហើយណាតែបើត្រូវនៅវិញនោះតែគេដេញអាកោធានថ្នោតតែមិនណោនៅតែនៅអញ្ចឹងនឹងយើងភ្នោះនោះវាខ្លាំងអញ្ចឹងហ្នឹងស្រ័យលើបច្ច័យសិក្សាតាក់តែនឹងទៅខ្លាំងអញ្ចឹងបើតែចង់សឹកហើយអញ្ជើញដាក់ត្រង់ដែកអញ្ចឹងនៅតែសឹកបានអញ្ចឹងព្រះអង្គខ្លះមុនសឹកនោះមានប្រសពមកយំលះហេមឡាមសឹកគុណយំលះហេមឡាមពត់ជុំវិញនៅតែសឹកបានអញ្ចឹងឲ្យតែថាចង់ហើយហើយព្រះអង្គខ្លះដែលលោកមិនចង់សឹកនោះទៅពីអស់ហ្មងគេទាញហ្មងព្រោះលោកមិនសឹកលោកសុខចិត្តសកុតនឹងភ្នោះហ្នឹងណាអញ្ចឹងបានថាអបអរិស័យបុសនឹងសឹកនេះមានកម្លាំងខ្លាំងដូចគ្នាអត់តែមានណាគាត់បើជាណាទេតាទេថ្មគាត់បើជាគេគេគាត់បើជាកណាកណាគាត់បើជាព្រះអង្គអត់មានទេប្រសិទ្ធតែរឿងថ្ងៃណាថ្ងៃនោះបើមិនខ្លាំងមានបែកផ្លូវគាត់ទៅត្រង់អាហ្នឹងខ្លាំងមែនយ៉ាងតែយើងក៏កបីអញ្ចឹងបានការបួសក្នុងព្រះសាសនានេះមិនមែនចិត្តតាងាយងាយស្រួលស្រួលអីទៅទេបើតាអង្គុយតែស្រួលទៅបួសគ្រប់តែគ្នាតែគ្នាហ្នឹងមានញោមលែងមានប្តីហើយពួកប្រុសប្រុសថាស្រួលបួសអស់ហើយហ្នឹងតែមិនស្រួលអាស្រ័យហេតុនឹងបច្ច័យសិក្សាគ្រប់គ្រាន់មិនឲ្យមកបួសឥឡូវឧទាហរណ៍ថាតើឥឡូវខ្ញុំកណាស្មានលើកតំណែងរាជាគណៈហ្នឹងឲ្យទៅប៉ូលីសមកបួសមកមើលបួសម្ដងបួសអត់ឲ្យតំណែងប៉ុណ្ណេះមិនមកមកអត់មានបច្ច័យសិក្សាគ្រប់គ្រាន់ក្នុងតាក្នុងហេតុនេះជាអ្នកបួសនោះណាមិនប្រកាន់ថាចំណែកជាការបួសបានសាងនៅសេចក្តីល្អនោះគឺថាយើងមិនសូវចាប់អារម្មណ៍មិនសូវចាប់អារម្មណ៍មកឃើញតទូអូដំណើរអញ្ចឹងទៅណាស់ណាស់លោកទាំងនេះមួយលោកទាំងនោះពីរអីអញ្ចឹងទៅវាជារឿងនំវាជារឿងបុគ្គលទេម្ចាស់ថ្លៃហើយសំងអ្នកបួសនោះលោកទាំងឡាយកុំច្រឡំអ្នកបួសជាស្ថាប័នជាចង្កោមជាសហជាសមាគមធំមួយក្នុងចក្រវាលសំងជាបឋមប្រធានសំងនេះគ្មានពាក្យថាខុសទេគ្មានថាគ្មានពាក្យថាខុសគ្មានពាក្យថាអាក្រក់ទេតែអាក្រក់នោះបុគ្គលពិខុជាបុគ្គលនោះទេដែលខុសมันអាចថាបុគ្គលនឹងខុសមួយទៅចោលដល់សំផ្សេងផ្សេងណាអាក្រក់យ៉ាងនេះយ៉ាងនោះមិនទេអញ្ចឹងបានតែព្រះរាមាវុភាព្រះអង្គតែងតែប្រកាសពោលឲ្យយើងធ្វើនៅបុណ្យជាមួយនឹងសំកុំឲ្យយើងធ្វើបុណ្យជាមួយបុគ្គលគេវាស្ដាយក្រោយក្រែងនៅបានផលតិច
អញ្ចឹងបានលោកទាំងឡាយកុំធ្វើបុណ្យជាមួយនឹងបុគ្គលមិនធ្វើអីអត់ទឹះចំពោះសង្ឃអញ្ចឹងទៅរឿងបុគ្គលហ្នឹងបើថាធ្វើត្រូវវាអត់អីទេបើធ្វើខុសទៅវាដូចតែច្បាប់គេទាញទម្លាក់ជ្រុះយកច្បាប់ហ្នឹងមកពាក់កងព្រមឲ្យគេអូសទម្លាក់ជ្រុះហ្នឹងអញ្ចឹងណាដោយសម័យក្រោយពុទ្ធកាលមកមានមហាទេវៈតែមិនមែនទេវៈមនីទេណាព្រះមហាទេវៈហ្នឹងគេថាចេះចាំបត្រៃ3ដកចេះចាំគ្រប់បែបយ៉ាងប៉ុន្តែលោកធ្វើអនន្តរិយកម្មដល់តែ3ដល់តែ4នោះទី1លោកសម្លាប់ម្ដាយសម្លាប់ឪពុកសម្លាប់ព្រះរហន្តហើយសម្លាប់ឪពុកសម្លាប់ខ្លួនឯងទៅស្រឡាញ់ម្ដាយដល់ស្រឡាញ់ម្ដាយមិនមិនត្រូវស្លាប់ឪពុកនឹងអនន្តរយកម្មទី1ហ្នឹងដល់សម្លាប់ឪពុកហ្នឹងព្រះអរហន្តលោកឃើញវិខោយព្រះអរហន្តលោកឃើញផ្លាច់បែករឿងពីព្រះអរហន្តទៅសម្លាប់ព្រះអរហន្តមួយទៀតនឹងមិនអនន្តរយកម្មទី2ដល់តែមកនៅជាមួយម្ដាយនឹងយូរយូរយូរទៅនឹកឃើញគេចង់ទៅបួសផ្លាច់បែករឿងសម្លាប់ម្ដាយបំបិតមាត់មួយទៀតទៅក៏3ចូលទៅបួសលោកបកែលោកបកែចាំបកែចេះបកែស្ដាប់អានអីត្រឹមត្រូវអញ្ចឹងទៅមានសិស្សមានគុណច្រើនឡើងច្រើនឡើងទៅលោកចាប់ផ្ដើមតាំងខ្លួនជាព្រះរហន្តហើយក៏តែព្យាករអង្គនេះសតាបានអង្គនេះសក្តិអនាគាដល់តកូនសិស្សនោះឆ្ងល់ហេគ្រូព្រះអាចារ្យអញតែងតាំងយ៉ាងនេះយ៉ាងនោះព្រោះអាកាលិកោធម្មបាគឺដឹងច្បាស់ឃើញច្បាស់ដោយខ្លួនឯងមកសម្រាប់ជាសោតាដឹងខ្លួនឯងសោតាតែឥឡូវអាត្មាអញនេះគ្រូអញព្យាករថាអរិយបុគ្គលថ្នាក់នេះអញដឹងតែខ្លួនឯងអញ្ចឹងផងទៅសួរព្រះអាចារ្យចាព្រះអាចារ្យលោកចេះតែដោះស្រាយទេលោកតែម្បាលនៅព្រះមុខលៀនព្រះសរីបុត្រអីនៅមានព្រះពុទ្ធជាកអញ្ចឹងលោកម្ចាស់ឯងហ្នឹងក៏ខ្ញុំកណាព្យាកអញ្ចឹងដែរអីដែរអញ្ចឹងទៅយូរយូរទៅកូនសិស្សហ្នឹងប្រកាន់ធម៌បែបហ្នឹងទៅទៅប្រសាជាមួយនឹងព្រះរហន្តមែនតើណាអញ្ចឹងហ្នឹងក៏ប្រឆាំងគ្នាឆាំងគ្នាចុះឡើងកុំបែកសំអន្តរិយកម្ម4យ៉ាងអញអ្នកដែលជ្រះថ្លាក្នុងសំណាក់លោកនឹងនាំគ្នាលើកតបលើកទីងទៅធ្វើបុណ្យជាមួយកោតក្រែងគោរពតាមចេះចេះដល់តែចុងក្រោយកាលដែលធ្វើនឹងវាមិនបានប្រារព្ធចំពោះសង្ឃដល់មិនបានប្រារព្ធចំពោះសង្ឃព្រះអង្គនោះលោកធ្លាក់នរកហើយលោកនាំអ្នកដែលធ្វើបុណ្យជាមួយលោកនោះធ្លាក់នរកទៀតមិនមែនរឿងធម្មតាទេណាទៀតមិនមែនខ្ញុំកណាខ្ញុំចេះតែដាក់ទឿនអស់លោកទៅស្រឡាញ់អង្គណាក៏ដោយគោរពក្នុងសំណាក់ណាក៏ដោយវត្តណាក៏ដោយសំណាក់អាចារ្យណាលោកគ្រូណាព្រះអង្គណាក៏ដោយគោរពចោលស្រឡាញ់ចោលប៉ុន្តែពេលដែលធ្វើបុណ្យគប្បីប្រារព្ធចំពោះសង្ឃកុំចំពោះបុគ្គលអីក្រែងបបាច់អ្នកត្រូវវិជ្ជាភ័ព្ភ
ចុះបបញ្ញៈខុសវាមិនទៅបងដែរចឹងតែបងគ្រាន់តែបងទៅចុះតែឧទានយើងទម្លាក់ឲ្យធ្លាក់ចុះទៅទៀតចឹងបានតែពុទ្ធសាសនានេះមិនមែនជាសាសនាជាប់នឹងគ្រូមិនមែនសាសនាជាប់នឹងអាចារ្យមិនមែនសាសនាជាប់នឹងអង្គនេះអង្គនោះតែទេជាសាសនាដែលលើកតម្កល់តម្កើងនៅខ្លួនឯងជាទីពឹងមាននៅសមាសមាធិតម្កល់ចិត្តឲ្យត្រូវត្រង់ហើយមានខ្លួនឯងជាទីពឹងគឺប្រព្រឹត្តល្អដោយខ្លួនឯងដោយកាយនិងវាចានិងចិត្តដោយខ្លួនឯងឲ្យនៅត្រង់ក្នុងសន្តិភពក្នុងសេចក្តីល្អហើយក៏បានដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកអានញ្ញាអញ្ចឹងលោកទាំងឡាយក៏បីរលាស់ខ្លួនឲ្យជាប់ពីពួកនឹងឋានៈហើយតម្កល់ចិត្តនៅក្នុងសម្មគុណតែសម្មនឹងគឺអត់និយាយលោកណាអង្គណាទេខ្ញុំកណាទាំងអស់អង្គនឹងបើអញ្ចឹងមកយើងហៅមួយម៉ាត់គឺចំពោះសម្មគុណបើទោះនៅក្នុងចំណោមអង្គនឹងខុសខ្លះត្រូវខ្លះយ៉ាងម៉េចក៏អត់មានខាតអីដល់យើងទេអត់មានក្តៅទៅហើយអីដល់យើងទេរឿងភ្លើងគឺភ្លើងអ្នកដាប់ស្រាយខ្លួនឯងទៅពីយើងអ្នកដែលទៅព្យាយាមយកផលពីភ្លើងនឹងអត់មានប៉ះពាល់អីទេមនសោមឲ្យអស់លោកពុទ្ធបរិស័ទក៏បីជ្រាបពីតម្លៃនៃនៃការដែលបានបួសបានព្រោះក្នុងសាសនាយោងស្រុកយោងសម្បានច្រើនណាស់ដូចតែវត្តអញ្ចឹងណាលោកអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយបើកុំមានប្រសង់គង់នៅយើងទៅធ្វើវត្តទៅអីឥឡូវវាសួរមើលហើយវត្តនឹងបើតតែសំមកធ្វើបានកើតបើនឹកបាត់តែប្រសក់គេយកតីវត្ថុមកទំនុកបរំមែនហើយតែអតីវត្ថុរបស់ប្រសក់នឹងយកមកទំនុកបរំព្រោះអាស្រ័យតែសំនៅក្នុងវត្តឥឡូវបើសិនតែឲ្យមេភូមិមកអង្គុយហើយបាក់ជើងធ្វើម៉ាឲ្យគេមកថ្វាយបច្ច័យកសាងអីទៅរួចទេទៅរួចទេថាអាស្រ័យប្រសំតែការកសាងនឹងវារីកចម្រើនក្នុងភូមិក្នុងឃុំក្នុងស្រុកនោះឯងដូចតវត្តណាល្បីល្បាញក្នុងស្រុកក្នុងឃុំក្នុងភូមិនឹងមួយជាងទៅវាយោងញាតយោងសន្តានយោងកិត្តិយសឲ្យដល់ជាពលរដ្ឋឲ្យដល់អញ្ញាធរគ្រប់ណាត់ណាឯងហ្នឹងរឿងនឹងអញ្ចឹងបានដែរជាគុណណាស់គុណណាស់ហើយប្រសងចូលរួមចំណែកច្រើនណាស់គ្រប់ផ្សឹងតែគ្រប់វិស័យគឺចំណែកមួយជាចលកោមួយនេះគឺថាតបមុនចេញតែច្បាំងហ្នឹងណាក៏លោកអាលាស់ទឹកដែរលោកក៏ជាចំណែកមួយក្នុងការឲ្យកម្លាំងចិត្តក្នុងផ្នែកការពារជាតិដែរព្រះអង្គគ្រប់ព្រះអង្គបឋមគតិកាចារ្យគ្រប់ព្រះអង្គលោកទេសនាព្រៀងប្រដៅសប្តាហ៍ថ្ងៃហ្នឹង
ក៏លោកជាចំណែកមួយក្នុងវិស័យអប់រំឬក៏ក្នុងវិស័យរក្សាបាននូវសិលធម៌អ្នកពីសមាជាក្នុងសង្គមអ្នកណាកើតគ្រោះទូរភិតភ្លើងឆេះផ្ទះអីលោកទួយទៅដំណប់បំរុងអបស្ទប់ជាមួយនឹងគណៈអភិបាលស្រុកជាមួយនឹងមានឃុំចៅសង្កាត់អីហ្នឹងក្នុងកិច្ចការងារកាកបាទក្រហមហ្នឹងលោកគាត់ជាចំណាយក្នុងកិច្ចការងារពីកាកបាទក្រហមបើញោមទៅញោមពាក់ទៅស៊ីងមួយជាសញ្ញាដែរបើលោកសំធ្លាកទៅដប់ក្រហមទៅទៅមកលើកតុងប្រឡងតុងដៃទៅដាក់ចូលរួមជួយពីចំណាយស្ថាប័នមានដល័យតែបើសំអប់ស្ទប់ស្ទើរទៅគ្រប់ស្ថាប័នអានេះគឺជាវិស័យមួយដែលយើងក្នុងសម័យមុនមិនគិតថាអត់ប្រយោជន៍ទេតែក្នុងសម័យបច្ចុប្បន្ននេះអាចគិតថាអត់ប្រយោជន៍ខ្លះដែលគេទៅវត្តធ្វើអីមិនដឹងឯនាំគេធ្វើបុណ្យធ្វើអីជាមួយតង់ពួកលោកអស់ហ្នឹងមកបានប្រយោជន៍អីក៏អត់បានគិតទេបីតែប្រយោជន៍ចេញពីសាសនាបើសិនជាអត់ប្រយោជន៍ដូចដែលយើងគិតមែននោះមិនមែនអ្នកប្រាជ្ញបណ្ឌិតលើកតម្កងតម្កើងសាសនាហ្នឹងមកដាក់ក្នុងរដ្ឋធម្មនុញ្ញទេលើកមកដាក់ក្នុងរដ្ឋធម្មនុញ្ញព្រោះអាស្រ័យថានឹងជារឿងសំខាន់មួយដែរហើយការគៀងគរមនុស្សក្នុងចលករសាសនានេះគឺមានកម្លាំងខ្លាំងជាងការគៀងគរធម្មតាអញ្ចឹងចលករហ្នឹងយើងរួបរวมសាមគ្គីគ្នាទៅរួបរวมអភិវឌ្ឍគ្នាទៅគឺប្រទេសជាតិយើងបានរីកចម្រើនហើយកាលណាប្រទេសជាតិយើងបានរីកចម្រើនយើងក៏ស្គមស្កាន់ទៅតាមនឹងដែរនៅទាំងឡាយមកដល់ដំណាក់កាលនេះហើយមិនមែនជាដំណាក់កាលរកខុសរកត្រូវទេតែជាដំណាក់កាលដែលប្រឹងទាំងអស់គ្នាប្រឹងដើម្បីជួយសង្គមជួយនៅប្រទេសជាតិរបស់យើងហើយក៏សូមផ្ដាំផ្ញើជូនដល់យុវជនជំនាន់ក្រោយៗក៏បីលីយ៉ាងម៉េចឲ្យចេះស្ថិតនៅក្នុងក្រមសីលធម៌ព្រោះថាដែលយើងរៀនដល់បណ្ឌិតនោះក៏គ្មានតម្លៃដែរបើសិនតែយើងគ្មានក្រមសីលធម៌មែនរៀនដល់បណ្ឌិតមើលទៅអ្នកជុំវិញថាជាសម្រាមល្ងង់ដប់ចិត្តមិនចេះអីហ្នឹងគឺមិនទេណាមកកាលណាយើងរៀនកាន់តែខ្ពស់យើងក៏បីអនុគ្រោះឲ្យកាន់តែទៀតដល់ក្រុមដល់ជនគ្រប់ស្រទាប់វណ្ណៈចឹងមានប៉ុណ្ណឹងសូមឲ្យការដឹកនាំរបស់ប្រគុណម្ចាស់ប្រកបដោយធម៌ជាសង្ឃហៈអនុគ្រោះមេត្តាដល់
្រសង់ដែលនៅក្រៅអវាងក្នុងស្រុកហើយបានភាពរីកចម្រើនតជាជុំអស់កាលជាវែងតទៅយ៉ាងធម្មទេសនាទេសេសាមេទីធម៌មកពិសេសទេសនាដែលសម្ដែងដោយខ្ញុំបកណាថ្មភីបសនមតចាប់តែប៉ុណ្េះឯងអេវ៉ាងសាធុសាធុសាធុ